ញ៉ាំបាយជាមួយខ្ញុំអាហារថ្ងៃត្រង់ថ្ងៃនេះម៉ោងយឺតទេខ្ញុំមកយឺតជាងគេនេះគឺអង្គចាំទៅជូបនេះស្ពេកណាប់ទៅឆាយសក់ហើយពុះឆ្មាអូពុះឆ្មាអត់មកនេះចំណុកណាបងប្អូនអើយឆ្មាទៅទៅឆ្ងាញ់ក៏មកឈ្ងុយណាស់ឈ្ងុយមែនតើចូលឆ្នាំចានឆ្ងាញ់យើងសនុកស៊ីវ៉ាដាក់ចូលមកសិនអូនំប៉័ងស្រួយណាស់បងប្អូនអើយនំប៉័ងស្រួយមែនតើប៉័ងស្រួយខ្ញោកបងនេះនំប៉័ងទុំយំកដៅទៀតស្រួយខ្ញោកNo.
Semuanya dan bisa. Aku pakai. Kairan. Oh. Let's play. Power on. Thank you.
Thank you.